តើនាងប្រកាសទេចង់ស្ម័គ្រចិត្តចូលរួមក្នុងការពិសោធន៍ក្លាយជាមនុស្សកករយៈពេល30ឆ្នាំបើសិនជាប្រកាសសូមប្រាប់ឈ្មោះនាងមួយមកខ្ញុំឈ្មោះចែវបុកក្តាំងឈប់សិននាងគឺជាប្អូនស្រីរបស់អ្នកបង្កើតការពិសោធន៍នេះតាកូនពៅគ្រួសារចែវត្រូវហើយគាត់ជាបងប្រុសខ្ញុំខ្ញុំនៅក្នុងតកូលគ្រួសារអ្នកមានចែវបើសិនបងប្រុសនាងដឹងគាត់ច្បាស់ជាពិបាកចិត្តស្លាប់ហើយកុំបារម្ភគាត់មិនភ័យនឹងបាត់បង់ខ្ញុំទេនៅក្នុងការពិសោធន៍នេះនាងនឹងគេងលក់រយៈពេល30ឆ្នាំតែពួកយើងអត់ប្រកាសទេណាថានាងនឹងអាចងើបឡើងវិញបានឬក៏ស្លាប់តែម្ដងបើសិនជានាង OK សូមចុចយល់ព្រមក្នុងរយៈពេល3ថ្ងៃទៀតក្រុមការងារនឹងទៅយកនាងដល់ផ្ទះទោះបីជាខ្ញុំបាត់ពីពិភពលោកនេះក៏គ្មានអ្នកណាខ្វល់ដែរអ្វីអ្វីគ្រប់យ៉ាងត្រូវបានផ្លាស់ប្ដូរកាលមុនគ្រួសារចៅតែងតែយកចិត្តទុកដាក់ស្រឡាញ់ខ្ញុំខ្លាំងណាស់ក៏ប៉ុន្តែតាំងពីពួកគេរកឃើញកូនបង្កើតគេមក បុកក្តាំងឯងមិនសមនៅក្នុងគ្រួសារនេះទេមិនក៏ឯងចូលចិត្តចំណេញឈ្នានីប្អូនបុកត្រិតរហូតចឹង អូយបងប្រុសបុកក្តាំងក្តិចខ្ញុំឈឺហ៎ អ្វីអ្វីទាំងអស់សុទ្ធតែជារឿងមួយប្រកាច់ ណែឈប់សិនចង់ឡើងទៅណា ឈប់រករឿងខ្ញុំបានអត់ខ្ញុំមិនដែលប៉ះយើងទេណា អត់ចង់យើងចង់កម្ចាត់ឯងចេញពីផ្ទះនេះឲ្យបាត់តែម្ដងភ្នំមួយមិនអាចមានខ្លាពីរទេហើយយើងគឺជាព្រះនាងតែម្នាក់គត់នៅក្នុងគ្រួសារចៅនេះ ហូបឆ្អិនហើយចុះញ៉ាំបាយ ឯងចង់ដឹងអត់ថាអ្នកណាជាព្រះនាងតិចទៀតនឹងដឹងហើយយើងធ្លាក់ពីលើតាមចដានេះទាំងពីរនាក់ណោះ ដងកូនទៅមើលប្អូនស្រីតិចមើលកាត់អីនឹងលឺសុលង អូយម៉ាក់អូយបងប្រុសបុកក្តាំងហួចខ្ញុំមកឡើងធ្លាក់ពីលើចដាអត់ដឹងថាទេ ជុំបុកក្តាំងមិនបានធ្វើអញ្ចឹងម៉ាក់មកនេះតិចមើលមើលបុកក្តាំងធ្វើបាបបុកត្រិតទៀតហី ធ្វើមិនដឹងទេគេអានេះបុកក្តាំងម៉ាក់ប្រាប់ឲ្យម្ដងហើយម្ដងទៀតមិនបានចេះធ្វើបាបគ្នាចឹង អូយឈឺខ្ញុំគិតថាខ្ញុំបាក់ឆ្អឹងហើយអូយ បុកក្ដុងតោះយកកូនបុកធីទៅពេទ្យលឿនហើយបុកក្តាំងបាច់ទៅពេទ្យទៅអីទេសម្រាប់នៅផ្ទះហ្នឹងឯង អ្នកនាងអត់អីណែចាំអ៊ំយកទៅពេទ្យមក ចា អ្នកនាងតូចងើបហើយឯងគ្រូពេទ្យផ្ដាំថាឲ្យនៅសម្រាប់ជាបាននៅមន្ទីរពេទ្យនេះសិនណា ចាអត់អីម៉ាក់អ៊ំក្បាលអូនបុកក្តាំងដូចជាអត់សូវអីទេលេងអីហី ចឹងម៉ែអ៊ំចេញទៅសួរពេទ្យសិនណា យ៉ាងម៉េចហើយចៅបុកក្តាំងឯងដឹងហើយត្រូវទេថាចៅប៉ក់ត្រៀតយើងនេះអាចធ្វើអីបានខ្លះនៅក្នុងផ្ទះនេះគ្មានអីដែលយើងមិនអាចធ្វើបានទេចាំមើលវគ្គបន្តទៀតទៅអូយណែបុកក្តាំងចាំបាច់ហ៊ុនយើងឲ្យដួលទៅអីបើឯងចំណែនអត់មានម៉ាក់អត់មានបងប្រុសមកមើលផងប្រាប់គាត់ទៅអូយឈឺណាស់ មកយាយប្អូនស្រីបុកក្តាំងហ៊ុញឯងទៀតហីត្រូវអត់ ចាបងប្រុស បុកក្តាំងបងអត់ដឹងបដៅឯងមិនទៀតទេនេះមិនបានធ្វើបាបតាបុកត្រិតរហូតចឹង ទេខ្ញុំមានបានរុញទេ ឯងឈប់មកប្រកាសគេទៀតទៅឃើញគេដួលប៉ុណ្ណឹងហើយអត់ចេះជួយលើកទេ មិនបានអត់ជឿខ្ញុំខ្ញុំនៅនេះហើយគេនៅនោះហ្នឹងខ្ញុំនៅអង្គុយនេះហើយគេនៅដួលហ្នឹងអត់មើលទេអី ឥឡូវឯងសំដីខ្លាំងណាស់ហ៊ាននិយាយអញ្ចឹងដាក់យើងទៀតបុកត្រិតតោះអូនងើបឡើងឲ្យគេនៅត្រាម៉ាអញ្ចឹងម្នាក់ឯងណា បុកធីកូនមួយយ៉ៃក្បាលស្មានតម៉ាក់លេងខ្វល់ខ្វាយពីខ្ញុំមេតាចាម៉ាក់ក្បាលកូនលេងអីហេតាអញ្ចឹងល្អឲ្យឆាប់ទៅផ្ទះជាមួយម៉ាក់អ៊ំមើម៉ាក់ប៉ាហើយនឹងបងប្រុសនៅមើលបុកធីតនៅពេទ្យហីបើឯងលេងអីឯងចេញពីពេទ្យហ្នឹងខំតែគិតថាគាត់នៅបារម្ភពីខ្ញុំដេញឲ្យខ្ញុំទៅផ្ទះសោះ បុកធីតក្អៅអូនឯងពាក់តាំងពីម្សិលមិញឥឡូវអូនឯងមកដល់ផ្ទះហើយឡើងទៅមួយទឹកហ៎ ចាបងប្រុស តុងតុងសាហោតុងតុងសាហោអូយឆ្កែខ្ញុំបាត់ទៅណាបាត់ហើយហត់ដងហៅមកហៅមកឥឡូវទៅណាតុងតុងសាហោតុងតុងសាហោតុងតុងសាហោអូយពេលណាគេធ្វើអីឆ្កែខ្ញុំមិនបានស្លាប់បាត់ស្ទើរឈាមចឹងតុងតុងសាហោមិនបានឯងទៅចោលយើងអញ្ចឹង បងប្រុសលឺបុកក្តាំងយកមកទៅមើលនាងឯងខ្ញុំបារម្ភ តោះអញ្ចឹងទៅមើលនាងមើល បុកក្តាំងឯងកើតអីហ្នឹងមិនបានយំ បុកក្តាំងអូនឯងកាត់អីទៀតហី បងផតុងតុងសាហោស្លាប់អី តុងតុងសាហោស្លាប់មែន អូយទៅអត់អីទេកាត់ចិត្តទៅចាំបងទិញឲ្យថ្មីមួយទៀតស្មានតែមានរឿងអីធំដុំបងទៅវិញឯងអញ្ចឹង ចិត្តដល់ថ្ងៃខួបកំណើតឯងឯងត្រូវទេនេះជាកាដូពិសេសពីយើងឯង ឯងសម្លាប់អី ឯងចាំបាច់ហ៊ុនយើងធ្វើអីឆ្កែឯងអ្នកស្លាប់តាមិនបានឯងបន្ទោសយើងអញ្ចឹង ថៃទៀតអីពីអ្នកហ្នឹងទឹមតែដើរចេញមិញសោះអីទៀតអី ឯងមានថោកតាំងអត់នឹងចោតយើងហ្នឹងហើយហ៊ុនយើងទៀត បុកធីតគេខ្វល់ពីអូនឯងហ្នឹងបានគេមកមើលតោះឥឡូវមិនមើលមិនអីទៀតទេទៅវិញ ធុងធុងសាហោសូមឲ្យឯងទៅបានសុគតិភពណាសូមទោសដែលមើលថែឯងអត់បានល្អ បុកក្តាំងបុកធីតមកនៅបន្ទប់អូនឯងមករយៈអូនឯងអាចចេញទៅនៅបន្ទប់ដាក់អវ៉ាន់សិនណា ឲ្យខ្ញុំទៅនៅបន្ទប់ដាក់អាវ៉ាន់មិនសិតតែអាវ៉ាន់ហ្នឹង ពួកយើងកំពុងតែព្រិចបន្ទប់ឲ្យបុកធីតហើយគេអាចនៅបន្ទប់តូចបានទេហើយបន្ទប់អូនឯងរៀងធំបុកធីតគេនៅក្រៅគេពិបាកយូរហើយទឹមតែរកគេឃើញមកវិញចឹងបងចង់ផ្ដល់អីល្អៗឲ្យនាង អរគុណបងប្រុសបុកក្ដុងដែលយល់ពីអូនសង្ឃឹមថាបុកក្តាំងយល់ពីបុកធីតដែរណា ពេលបន្ទប់គេធ្វើហើយឯងអាចបកមកនៅបន្ទប់ឯងវិញបាន ឯងជាកូនចិញ្ចឹមតើអីយើងធ្វើមិនត្រូវតែកញ្ចាត់ឯងចេញពីផ្ទះនេះឲ្យបានបាច់ចង់ស្ងប់សុខទេ តែមួយថ្ងៃទៀតទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងសប្បាយចិត្ត។